ើបែបម៉េចដើម្បីឲ្យ TikTok ចាប់ទូមានអ្នក view ច្រើនហើយអាចលក់ឲ្យបានបាទមើលក្នុងនាមជា content creator ខ្ញុំនៅតែគិតថា content is king បាទណាដែលវាត្រូវផ្ទុះវាផ្ទុះប៉ុន្តែយើងមានរបៀបរបស់យើងត្រូវធ្វើដែរថាអាចធ្វើរបៀបម៉េចដែលយើងដឹងថា content ហ្នឹងធ្វើទៅវាផ្ទុះប្រធានបទរបៀបម៉េចហើយ technical ហើយនឹង tip and trick មួយចំនួនទៀតនៅក្នុងហ្នឹងអញ្ចឹងគិតមើលវីដេអូមួយនេះដល់ចប់ហើយអ្នកទាំងអស់គ្នា special episode របស់យើងនេះគឺ podcast នៅលើដងវិថីម្ដងអូខេចាប់ដើមពីអ្នកធ្វើ TikTok ច្រើនមុនពីណាមុនខ្ញុំអូខេតោះបងខ្ញុំចង់ចែកម្លែកតតងកលឹះអ្នកទាំងអស់នេះអាចទៅមើលនៅលើ TikTok របស់ខ្ញុំបានគឺផ្ទុះសឹងតែគ្រប់វីដេអូដោយសារអីខ្ញុំផុសកាត់20វីដេអូអញ្ចឹងអាណាដែលផ្ទុះខ្ញុំទុកអាណាដែលអត់ផ្ទុះខ្ញុំហាយវាចោលដាក់ only me បើអ្នកទាំងអស់គ្នាមើលនៅលើ TikTok របស់ខ្ញុំស្ដាប់ផ្ទុះទាំងអស់អត់មានមួយណាអត់ផ្ទុះទេអូខេញ៉ៃមែនហ្នឹងញ៉ៃមែនហើយមិនបាច់ឆ្ងល់ទេថាម៉េចបាននេះជាធម្មតាទេតែផុសតែអាខ្លះផ្ទុះខ្លះអត់ជាធម្មតាគាត់ថាអាណាអត់ផ្ទុះខ្ញុំលាក់វាទុកអញ្ចឹងអ្នកដែលមើលលើ TikTok របស់ខ្ញុំដឹងថាផ្ទុះទាំងអស់ជានាមហើយមួយទៀតកលឹះមួយទៀតជុំកានការដែលយើងធ្វើវីដេអូ TikTok អត់ផ្ទុះវាមិនមែនមកពីយើងខ្សោយបច្ចេកទេសយើងអន់បច្ចេកទេសអីទេបញ្ហាមកពីយើងអត់ទៅកប៉ូតអូខេអូខេឥឡូវយើងកំពុងនៅតាមផ្លូវទៅកប៉ូតអឺសម្រាប់ខ្ញុំចង់និយាយថានៅលើ TikTok វាមានធម្មជាតិគេហៅថាអានេះគេហៅផ្លែហ្នឹងហើយអផ្លែ natural របស់ platform ហ្នឹងហ្នឹងហើយធម្មជាតិរបស់ platform ហ្នឹងគឺ trending អញ្ចឹងនៅលើ TikTok យើងត្រូវដឹងថាតើមានអីគេដែល trending នៅលើហ្នឹងអញ្ចឹងមានរឿងពីរដែលយើងត្រូវគិតបញ្ចូលគ្នាទីមួយគឺប្រធានបទឬមួយក៏ content ដែលយើងធ្វើហ្នឹងវាគឺជាប្រធានបទដែលតាក់ទាញឬមួយក៏ trending អត់ប្រធានបទមួយហើយមួយទៀតគឺតាក់ទងជាមួយនឹង sound ព្រោះនៅលើ TikTok ភាគច្រើនគឺអា sound ហ្នឹងអា effect ឯផ្សេងផ្សេងហ្នឹងក៏វាជាផ្នែកធំមួយដែលជួយឲ្យ content ហ្នឹងទោះដែរឥឡូវខ្ញុំលើកឧទាហរណ៍ដូចជាឥឡូវនេះគេកំពុង hit បទចម្រៀង attention មនុស្សចាំមិនចាញ់មិនជឿមិនចុចសិនអាបាទណាបាទណាបាទណាបាទជីមែងស៊ីហ្នឹងហើយអាបាទហ្នឹងកំពុង hit អញ្ចឹងមានស្រីស្រីគាត់យកបាត់ហ្នឹងយកទៅរាំវីដេអូហ្នឹងគឺឡើងអូតូដោយសារអីដោយសារតែ trending គឺគេយកអាបាត់ attention ហ្នឹងយកទៅរាំហើយបាត់ហ្នឹងវាកំពុងផ្ទុះអញ្ចឹងអា sound មួយហ្នឹងពេលយើងយកវាមកប្រើនៅក្នុងវីដេអូយើងអា TikTok នោះវាទាញយើងឡើងអូតូហ្មងអញ្ចឹងអានេះគឺជាផ្នែកមួយហើយមួយទៀតគឺតាក់ទងមួយនឹង content content មួយចំនួនវាអត់ trending ទេប៉ុន្តែប្រធានបទហ្នឹងវាតាក់ទាញឥឡូវខ្ញុំឧទាហរណ៍ដូចអេពីសូតទី1ដែលយើងធ្វើប្រធានបទហ្នឹងគឺយើងនិយាយតាក់ទងជាមួយនឹងរឿង boost រឿងអីចឹងទៅមនុស្សភាគច្រើនគេចង់មើលអាហ្នឹងវាតាក់ទាញតាក់ទងមួយរឿង boost អញ្ចឹងត្រឡប់មកអ្នកទាំងអស់គ្នាវិញបើសិនយើងដឹងថាប្រធានបទអីដែលតាក់ទាញមនុស្សចង់មើលអាហ្នឹងធ្វើទៅវាផ្ទុះហើយតែឥឡូវយើងនិយាយពីរឿង technical ម្ដងទៅបាក់ក្រាអូខេបើពីខ្ញុំទៅដោយសាររងខ្ញុំធ្វើការជាមួយតែជនច្រើនទៅលើ TikTokយើងមានកលឹះមួយចំនួនខ្ញុំអាចនិយាយពីទៅលើបច្ចេកទេសហ្នឹងទៅលើផ្នែក content ទៅលើបច្ចេកទេសខ្ញុំឃើញ TikTok ដែលឆាប់ផ្ទុះគឺជា TikTok មួយដែលគាត់ link ជាមួយទៅនឹង Facebook របស់គាត់យាទី1ដូចថាទៅវាសឹកចេះយាទី2ទី2គឺនេះក៏ភ្ជាប់ជាមួយលេខទូរស័ព្ទរបស់គាត់ណាព្រោះ TikTok គឺវាចាប់តាម contact អញ្ចឹងដល់ពេលដែលគាត់ add លេខទូរស័ព្ទរបស់គាត់ចូលទៅក្នុង TikTok របស់គាត់អញ្ចឹងគឺវានឹងធ្វើការទាញអតិជនឬក៏វាសិក្សាទៅកាន់មិត្តភ័ក្តិរបស់គាត់ដែលសេលលេខទូរស័ព្ទហ្នឹងជាពិសេសគឺអ្នកដែលគាត់សេលអ្នកដែលគាត់សេលគឺមាន contact ឬក៏លេខទូរស័ព្ទច្រើនជាមួយទៅនឹងភ្ញៀវរបស់គាត់អញ្ចឹងមកចាំថាតតសេវទេគ្រាន់តែយើងធ្លាប់ call ជាមួយគ្នាឬក៏ធ្លាប់សេលលេខទូរស័ព្ទហ្នឹងគឺវានឹងចាប់អូតូម៉ាទិកអញ្ចឹងរឿងបច្ចេកទេសខ្ញុំគាត់ថាទី1 connect ជាមួយ Facebook ទី2គឺ connect ជាមួយទៅនឹងលេខទូរស័ព្ទរបស់យើងត្រូវអានេះគឺវាសិក្សាបាទហើយតទៅទៅនឹង content វិញអញ្ចឹងទៅ TikTok មួយគឺវាជា platform មួយដែលអត់ទៀមទាទៅលើ content ណាដែលវា professional ពេកទេទីទូរស័ព្ទមកថតញ៉ែញ៉ែញ៉ែញ៉យហ្នឹងគឺឆាប់ឡើងគេមើលច្រើនជាងហើយត្រូវផុសជាប្រចាំមួយថ្ងៃពីរទៅ3បាទទីខ្លាំងមួយថ្ងៃពីរទៅ3វីដេអូកុំផុសមួយថ្ងៃឲ្យຕົកចោល4 5ថ្ងៃឲ្យផុសផុសម្ដងទៀតអញ្ចឹងយើងផុសកាន់តែច្រើនកាន់តែល្អសម្រាប់ TikTok មួយបាទហើយសួរថាបែបណាផ្ទុយខ្ញុំគាត់ថាផលិតផលមួយវាខុសគ្នាយើងអត់អាចយកគំរូផលិតផលមួយយកមក apply ជាមួយប្រភេទអាជីវកម្មទៀតបានទេអញ្ចឹងដល់ពេលបងប្អូនអាសាធ្វើវីដេអូបងប្អូននឹងឃើញពីវីដេអូណាមួយនឹងផ្ទុះខ្លួនឯងដល់ពេលដែលឃើញវីដេអូផ្ទុះបងប្អូននឹងដឹងថាអូខេតាមពិតអាជីវកម្មរបស់យើងគួរធ្វើវីដេអូបែបនេះវាផ្ទុះយកអញ្ចឹងពីខ្ញុំទៅគឺមានប៉ុណ្ណឹងហើយសម្រាប់ TikTok វីដេអូមួយទៀតត្រូវរយៈពេលកុំវែងពេកគេថាខ្ទង់មួយនាទីចុះក្រោមល្អព្រោះវែងវាអត់សុខចេះហ្នឹងហើយវីដេអូបញ្ឈរចេះអូយ៉ាងខ្ញុំចង់និយាយថាហ្នឹងហើយវីដេអូខ្លីហ្នឹងគឺយើងត្រូវធ្វើខ្លីក្រោមមួយនាទីល្អប៉ុន្តែអាមានប្រធានបទមួយចំនួនដូចអេពីសូតទី1របស់យើងវារៀង
ហិតដែរ 3 នាទីទេខ្ញុំនិយាយចឹងណាអានឹងលើកលេខនាទីរបស់យើងកំពុងហិតតែបើសោះហិតទេយើងទៅពេលក៏សូវឡើងតែបើជាធម្មជាតិគឺខោមួយនាទីហ្នឹងគឺល្អបំផុតអូខេមានអីបន្ថែមទៀតហ្នឹងបងអស់មកយ៉ាងទៅមិនយ៉ាងហ្នឹងហ្នឹងមានបានមើលអាប់ដេតមួយរបស់ Facebook ហ្នឹងបើយើងនិយាយ TikTok ខ្ញុំក៏ថា TikTok Facebook វាមានទំនោរដូចថា TikTok វាភីមធ្វើដោយ Facebook វាចេញតាក់តងនឹងវីដេអូវែងខ្លីដូចមកក្រានិយាយមិញអញ្ចឹងហើយនឹងការប្រើឧបករណ៍ថតឥឡូវហ្នឹងបើសិនយើងប្រើ ហើយមានចលនាអញ្ចឹងអានឹងគេចូលចិត្តជាងហើយមួយទៀតគឺប្រភេទដែលយើងថតជាមួយទូរស័ព្ទដៃអានឹងគឺវាឡើងល្អនឹងជាកន្តិនដែលអាចទុកអញ្ចឹងTikTok ក៏អញ្ចឹងដូចគ្នាចុះមកទៅ ចាំអារម្មណ៍លើចំណុចមួយមិញដែលបងសកលគាត់និយាយថតលើទូរស័ព្ដៃហេតុអីមិនមានឡើងការពិតទៅមិនមែនមកពីថតលើទូរស័ព្ដៃបានវាផ្ទុះហេអានឹងគឺតាក់ទងជាមួយនឹងវីដេអូ ដែរខណៈថាខុសខ្នាតគ្នាបន្តិចបន្តួចនៅលើTikTok ខ្នាត ប៉ុន្តែឥឡូវមិនបានហាសថេកដាក់តោះសូឡើងអញ្ចឹងមិនចាក់អារម្មណ៍ទេតើទៅមួយហាសថេកយាពីមុនហាសថេកពេលយើងលេងត្រូវគឺឡើងល្អណាស់តែឡោះហាសថេកគឺដាក់តោះឡើងទេបេសអាតតើទៅមួយហាសថេកគីវើដទៀតជាទូទៅពីមុនប្រើហាសថេកដែលហេតុច្រើនហ្នឹងគឺផេកផេកហ្វរយូ ម៉ាស៊ីនឡឺនីងគឺវាសាក់សេសឡើងត្រូវហើយវាអត់ដឹងថាអាខនធិនហ្នឹងសេចក្ដីឲ្យពីណាបាទឲ្យមួយមួយប្រើអានឹងដូចគ្នាអត់សួងស៊ីស៊ីហ្នឹងហើយអញ្ចឹងចង់និយាយថា ទៅតាមប្រធានបទរបស់យើងវិញអាណាដែលគេហៅថាប្រភេទរីឡេតហាសថេករួមមួយក៏រីឡេវិនហាសថេកឧទាហរណ៍យើងនិយាយប្រធានបទតាក់ទងអីបើសិនជាយើងនិយាយប្រធានបទតាក់ទងមួយឌីជីថលម៉ាកេធីងគឺយើងវាយហាសថេកតាក់ទងមួយឌីជីថលម៉ាកេធីងប៊ូស្ផោភេកTikTok រឿងមួយក៏គេផាប់អីចឹងទៅអាណាដែលរីឡេតមែនអញ្ចឹងពាក្យថាហាសថេកដែលរីឡេតហ្នឹងມັນចាំបាច់តោះអានឹងចំប្រធានបទរួមមួយក៏ផលិតផលសេវាកម្មដែលយើងនិយាយឯណាដែលស្តៀងស្តៀងហ្នឹងយើងអាចដាក់ចូលបានអញ្ចឹងណាអូខេសម្រាប់ខ្ញុំធីបមានតែប៉ុណ្្នឹងហាសថេកហ្នឹងក៏ជាផ្នែកមួយដែលសំខាន់ដែរជួយឲ្យវីដេអូរបស់យើងរាំងនៅក្នុង TikTok ហើយ machine learning រួមមួយក៏ AI របស់ TikTok វាសាក់សេសកាន់តែនឹងទៅត្រូវទៅតាមអតិថិជនគាត់ដែររួមមួយក៏ target audience របស់យើង ហាសថេកគឺប្រើចំនួនប្រហែលឡសម្រាប់វីដេអូមួយប្រហែលឡបងសោតជាក់ស្ដែងមែនទែនតែពី3 keyword ហ្នឹងគឺអូខេព្រោះអីយើងឃើញថាវីដេអូដែលហិតមកចំនួនក៏មានវាយហាសថេកផងខ្ញុំឃើញវីដេអូខ្លះហិតឡើងចូលខ្ទង់100លានវីយូតែអត់មានហាសថេកទេដល់តែបែរដូចមួយហ្នឹងហើយខៃថោក៏អត់មានដែរដោយសារអីដោយសារតែ AI នឹងគឺវាសាក់សេសខនធិនហ្នឹងទៅតាមtopic ឬមួយក៏អាខនធិនដែលគាត់ធ្វើហ្នឹងទេមិនមែនសាក់សេសទៅតាមហាសថេកមកគាត់ថាបើសិនយើងវាយហាសថេកអានេះវាជាផ្នែកមួយទៀតដែលយើងជួយប្រាប់AI របស់TikTok system ហ្នឹងឲ្យវាដឹងថាប្រធានបទតាក់ទងមួយអីយ៉ាអូខេ
ខ្ញុំចូលរួមតិចតើតងជាមួយ hashtag ហ្នឹងវាអាស្រ័យលើ platform ណាឧទាហរណ៍ដូចជាបើនិយាយពីវីដេអូមួយវាឡើង view ប្រភពនៃអ្នកដែលចូលមើលវីដេអូហ្នឹងវាមកពីណាខ្លះទីមួយដែលច្រើនហើយល្អជាងគេពី success អាហ្នឹង view ឡើងលឿនទីពីរវាមកពីគេ search អញ្ចឹងឧទាហរណ៍ថាតើតងនឹង search engine យើងចង់ទិញផលិតផលអីមួយយើងចង់មើលពីអីមួយបើសិនជាពីមុនដូចនៅអឺរ៉ុបគេចូលចិត្ត search Google គេ search YouTubeລະບົບໃນການធ្វើອີ່ຫນួយ how to គឺ search YouTube ឬក៏គេថារៀនពីអីចង់រៀនអីមួយទៅរៀនលើ YouTube ចង់ search រកអីមួយ search លើ Google តែឥឡូវរឿងទាំងអស់ហ្នឹងវាបានផ្លាស់ប្ដូរហើយនៅប្រទេសមួយចំនួនដូចជានៅចិនអ្វីដែលគេ search រកគេមានបៃតូគេមានអីអញ្ចឹងតែបើតាក់ទងនឹង tutorial គេ search លើ TikTok វាប្លែកចេះវិញអញ្ចឹងជួយអីហ៎នៅចិនជួយអីអូខេអញ្ចឹងបើតាក់ទងជាមួយនឹង search នៅក្នុងតាក់ទងដូច TikTok ហ្នឹងឯងទៅវិញឬក៏ TikTok ហ្នឹងពេលដែលគេ searchរឿងទាំងអស់ហ្នឹងវាបានប្រភព traffic មកតង់ទៀតហើយ hashtag វាជួយកន្លែងហ្នឹងប៉ុន្តែបើនៅស្រុកយើងវិញពេលដែលយើងចង់រកអីមួយយើងទៅរកឥឡូវយើងចង់ទិញអីបានអីមួយយើងទៅ search នៅណា Facebook យើងអត់ទៅ search Google យើងអត់ទៅ search TikTok យើងអត់ទៅ search ថា YouTube អីទេប៉ុន្តែយើងទៅ search នៅក្នុង Facebook ទី1ទី2បើគ្រឿងអេឡិចត្រូនិកយើងទៅមើលលើ YouTube ដែរមើលគេ review ណែយើងខាងយើងមើលឡានហ្នឹងទៅយើងទៅមើលជនមួយចំនួន review ហ្នឹងហើយអញ្ចឹងជននេះហើយហ្នឹងហើយជននេះមើលទៅមើលមក10 20ដងហ្នឹងទៅបានយើងសម្រាប់ចិត្តទិញអញ្ចឹងអា hashtag នេះវាជួយនៅពេលដែលតាក់ទងគេ search search engine វាក៏ suggest ល្អដែរប៉ុន្តែបើសិនជា area bot មនុស្សនៅក្នុងប្រទេសមួយហ្នឹងអត់ search តាមរយៈហ្នឹងទេអញ្ចឹង TikTok ទោះយើងដាក់ hashtag មិន hashtag នៅស្រុកយើងគេអត់ search ដែរណាអញ្ចឹងវាអត់ជួយប្រមាណនេះសម្រាប់វីដេអូដែលយើងរែងនៅក្នុងស្រុកប៉ុន្តែបើសិនជាយើងធ្វើវីដេអូហ្នឹងសម្រាប់បរទេសមើលដែរវីដេអូដែលអត់មានភាសាមានតែសម្លេងមានតែកាយវិការជនជាតិណាក៏មើលយល់អានឹងដាក់ hashtag មកវាអាចជួយ